ជួយគ្រឿងសង្ហារឹមចាស់ចាស់អាចកើតតែតែណែមកលេខទូរស័ព្ទរបស់ខ្ញុំបានៅខាងក្រោមវីដេអូនេះម្ដងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយ